សូមថ្វាយគុំចម្រើនពរព្រះអង្គគ្រប់អង្គនិងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្រប់រូបខ្ញុំកាណាអាភិបតែនេះឱកាសនេះមានរឿងមួយធ្វើឲ្យខ្ញុំកាណាអាភិបចាប់អារម្មណ៍ជាពូនពេកពីព្រោះតាំងពីកាលដឹងក្តីមកឃើញញោមប្រុសហ្នឹងគាត់និយាយជាមួយនឹងខ្លួនឯងជាមួយនឹងប្អូនជាដើមពេលភាសាបាយរួចហើយគឺដេកនៅលើទ្រូងគាត់ហើយគាត់ចាប់បីគាត់ដាក់នៅលើជើងគាត់ហើយគាត់ចាក់ទឹកដូងឲ្យស្ដាប់ស្ទើរតែរៀងរាល់ថ្ងៃប៉ុន្តែមិនដឹងថាមានន័យថាម៉េចឥឡូវថ្ងៃនេះមានញោមអាចារ្យអ៊ំអុកសែនស្រុកកំណើតនៅខេត្តកណ្ដាលភូមិបឹងក្រំជើញមកស្រុកអាមេរិកនឹងយូរណាស់ហើយតាំងពីឆ្នាំ1983ញោមណា82ហើយគាត់បានបញ្ចេញនៅការសិក្សារបស់គាត់ពីដើមពីចាស់ចាស់អ្នកប្រាជ្ញអ្នកចេះដឹងពីដើមហ្នឹងបានទំយល់គាត់ប្រាប់គាត់អំពីអាចកំបាំងនៃការចាក់ទឹកដូងហើយអាចកំបាំងជាអាចកំបាំងនៃប្រទេសជាតិមិនជាអាចកំបាំងបុគ្គលក្រុមណាមួយទេហើយឥឡូវនេះខ្ញុំកាណាភ្លឺភ្នែកស្រឡះធីងតែម្ដងឥឡូវសូមញោមអាចារ្យអ៊ំមុកសែនមានប្រសាសន៍អំពីពាក្យសម្ដីទាំងអស់នោះហើយជើងបកប្រែមួយមួយដើម្បីឲ្យអ្នកដតីនឹងយល់អំពីទ្រឹស្ដីនៃចាស់បុរាណខ្មែរយើងដែលបានបន្សល់ទុកគ្រប់គ្រប់គ្នាបើយើងម្នាក់ម្នាក់ចេះតែកប់ទុកតែពេលស្លាប់ទៅស្លាប់យកទៅទី1កូនខ្មែរជំនាន់ក្រោយមិនដឹងទៅរៀននៅណាទេអត់ដឹងទៀតបាទអញ្ចឹងមានន័យថាឲ្យដៃបរទេសស្លាប់រហូតអញ្ចឹងសូមញោមអាចារ្យនៅដល់ត្រង់នេះឲ្យខ្លាចទៀតយ៉ាងណាសូមនិយាយមានប្រសាសន៍មិនដល់សុខនេះខ្លាចអីទៀតដាក់ទឹកដូងញោមអញ្ចឹងបាទនេះគឺកណាបានស្ដាប់អំពីអលោកដែលគាត់ចេះមកឲ្យគាត់បានប្រាប់តតគ្នាមកបានចាំខ្លះចឹងដូចនេះដូចរឿងនីតិនបាទដូចមានពាក្យថាចាក់ទឹកដូងចាក់ទឹកដូងមីឡូមីឡាកន្ទុយត្រីប្រានាងអុកកន្ទុយត្រីផ្ទក់នាងកែវអកកបោប្រចាំថងបំពុងឫស្សីប្រចាំវែកក្បាលទៅពេកខៃជូអាចដាក់លៀងអូមានន័យថាចាក់ទឹកដូងមឡូមវិឡាទុយរៃប្រានាងអុកហ្នឹងគឺថាប្រទេសខ្មែរហ្នឹងរៀងដូចជាកទុយត្រីប្រាកាលនោះគឺថាស្ដេចបានយកប្រពន្ធយួនឈ្មោះនាងអុកដល់អញ្ចឹងក៏ប្រទេសខ្មែរបាត់អស់មកមកវគ្គហ្នឹងទៅនឹងគឺថារៀងរៀងដូចរៀងកន្ទុយត្រីប្រាហ្នឹងគឺថាយួនយកបានមួយផ្នែកចឹងផ្នែកហ្នឹងទៅបាត់អស់ច្រើនហ្នឹងផ្នែកខាងយើងទិសខាងណាហ្នឹងខាងទិសខាងកើតខាងណាបងបងឯងខាងត្បូងឯងហ្នឹងខាងត្បូងកម្ពុជាក្រោមប្រសាងស៊ីនហ្នឹងបងកម្ពុជាក្រោមហ្នឹងហើយត្បូងហើយដល់មកកន្ទុយត្រីផ្ទក់ខាងជើងឯហ្នឹងខាងសៀមហ្នឹងស្ដេចយកប្រពន្ធសៀមឈ្មោះនាងកែវដូច្នេះបាត់អស់
មកជំហៀងនេះទៀតទៅគឺខេត្តបាត់ដំបងខេត្តអីហ្នឹងគឺទៅបានទៅលើសៀមទៅទៅត្រៃទុព្រៃទៅត្រៃទុកទៅទៅទុកនាងកែវអុយអកកបោប្រចាំថងហ្នឹងគឺថាស្ដេចអត់ទៅណារួចទេនៅតែក្នុងវាំងហ្នឹងឯងហ្នឹងនៅក្នុងវាំងដូចគឺថាបំពង់រស្មីប្រចាំវែកហ្នឹងគឺថាដូចជាវែកហ្នឹងនៅក្នុងបំពង់រស្មីហ្នឹងគឺថាទៅណាអត់រួចទេដូច្នេះស្ដេចនៅតែក្នុងវាំងហ្នឹងឯងលើតណាឯងគឺថាក្បាលរពេកឯងជួយអាចដាក់ហ្នឹងគឺថាវាពិតប្រកបឲ្យស្ដេចមួយមួយប្រកេះដងាលដងាលព្រោះនៅជុំវិញវាំងហ្នឹងស្ដាមពិលហីមានក្អែកជុំវិញនៅនឹងនៅពីលើនឹងជូបមកបក់មកបើមើលបើមិនជឿមើលនៅដីនឹងឃើញសិនតែអាចក្អែកជូបមកដាក់សោទៀតស្រោទៀតនេះអានឹងជំនន់នៅខ្ញុំនៅគឺថាពិតប្រកបចឹងម៉ែខ្ញុំទៅទៀតទៅទៀតទៅទៀតទៅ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 អាការដែលញោមនៅតូចតូចញោមលឺពីពុកម្ដាយឬពីអ្នកដតីឬក៏ញោមលឺពីតែញោមពីតូចមកចាស់ចាស់គាត់មានដែរចាស់ទៅពីខាងនេះបលែងមួយកូនហ្នឹងចាស់ដូងទៅដែរប៉ុណ្ណឹងខ្ញុំកណាមិនដើបានលឺអត្តន័យពាក្យហ្នឹងទេដល់ខ្ញុំកណាមកធ្វើការនៅបាត់ដំបងណាកាន់ក្លៀងព្រះបាត់ដំបងគឺថាពេលថ្ងៃគឺរៀងរាល់អាទិត្យគឺថាឲ្យថ្ងៃអាទិត្យគេហៅទៅប្រជុំនៅមហាវិទ្យាល័យសកលមហាវិទ្យាល័យបាត់ដំបងហ្នឹងណាគ្រប់គឺថាក្រសួងទាំងអស់អញ្ចឹងទៅមានលោកមួយគាត់ស័ក4កន្លះហ្នឹងគឺគាត់បានចាំតែកំរាបហ្នឹងគាត់យកមក05មកដល់ហ្នឹងឯងចាក់បាត់ចាក់ទៅលើម្លងម្លាហ្នឹងឯងគាត់ចាំដល់ហ្នឹងឲ្យចាំពីនងមករហូតមកណាគុណកណាសូមថ្វាយអង្គមគុណមានពុទ្ធិកាយ៉ាងមិនដែរយល់យ៉ាងមិនដែរគេលោកអពុចាណែមិនចេះទេណាមិនដឹងទេជាប់លឺខ្លះខ្លះដែរប៉ុន្តែអាចមានការបកស្រាយយ៉ាងនេះយ៉ាងនោះប៉ុន្តែមិនដឹងរឿងដែរណាអត់ដឹងរឿងមិនដឹងពីសម័យដើមមានទំនៀមមានពាក្យណាដែលគេមិននិយាយចំចំណាគេនិយាយជាប្រៀបណាច្រើនណាពីព្រមទៅមកពីមនុស្សមិនមានសេរីភាពក្នុងការបញ្ចេញមតិយោបល់ជាចំហណាព្រោះហើយទៅនិយាយជាព្រៀបព្រៀបណាបើមានច្រើនណាស់អញ្ចឹងពីសម័យដើមនៅស្រុកខ្មែរយើងតាមពិតប្រទេសដទៃទៀតក៏មានប្រភេទនេះអញ្ចឹងដែរនៅក្នុងសង្គមដែលមនុស្សមិនអាចបញ្ចេញយោបល់បានដោយសេរីណាបើមតិពីសម័យដើមសម័យសក្តិភូមិសម្បបផ្ដាច់ការអីផ្សេងផ្សេងនៅគ្រប់តែទ្វីបនឹងមានពាក្យទំនៀមអីចឹងមើលបើប្រឆិតប្រឈៀងណាមើលបើណាប្រៀបធៀបប៉ុន្តែមានកប់ទំនៃនៅក្នុងនោះហើយមើលបើសូមឲ្យមានយល់ទាំងអស់គ្នាផងទៅប្រៀបធៀបនឹងការពិតជាក់ស្ដែងណាមើលណាទៅគុណធ្លាប់លើពាក្យហ្នឹងទៅតាមរយៈណាដែរក៏គំដែរធ្លាប់លើដែរវាលើប៉ុន្តែជួនកាលមិនដូចគ្នាបេះបិទទេណាមានខុសខ្លះក៏មានណាតែដូចតែដូចថាពីចំនួន1ទៅចំនួន1ពីអ្នកបន្ត1ទៅបន្ត1អាចថែមថយខុសគ្នាបន្តិចបន្តួចណាបងបងហើយចាក់ទឹកដងនឹងមានលឺណាម្លងម្លានប៉ុន្តែដល់ហើយទៅមានថែមមានពាក្យផ្សេងគ្នាខ្លះបងគឺមិនដល់ភ្លេចហើយណាមិនចាំប៉ុន្តែពាក្យហ្នឹងចាស់ពីដើមនិយាយគ្រប់ពីគ្នាប៉ុន្តែគ្មានការបកស្រាយណាគ្រាន់តែនិយាយអាចបកស្រាយដោយគ្នាឬក៏ប្រឆិតណាជ្រិះគ្នាខ្លះវាអញ្ចឹងទៅតាមអ្នកដែលយល់ឬក៏ថាស្ដាប់បន្តអីអញ្ចឹងណាបងប្អូន
ចឹងហើយម្នាក់ក៏អាចមានយោបល់ផ្សេងផ្សេងមិនចឹងបងប្អូនហ្នឹងរឿងពាក្យទំនៀមពាក្យប្រៀបដោយពាក្យសំបីទៅពាក្យសុភាសិតពាក្យទំនៀមផ្សេងផ្សេងគេឲ្យធ្វើអត្ថាធិប្បាយមនុស្សយល់ផ្សេងផ្សេងមិនចឹងហ្នឹងបងប្អូនលេងចានណាស់ហ្នឹងបងប្អូនអញ្ចឹងខ្ញុំស្រីថាខ្ញុំឮនឹងឮតាមរយៈមាតាបិតាក៏តាមរយៈដែរនិយាយតាពីដែរជារសាននិយាយលេងជាកូនចៅដល់ទៅនេះបណ្ដាយមួយកូនទៅចៅទៀតដៃមកចាក់ទឹកដូងដាក់ដៃមកចាក់ទឹកដូងគ្នា4 5នាក់អីចឹងទៅចាក់ទឹកដូងជុំវិញចឹងយកមកខ្ញុំចាក់អាត្មាមើលតែមកខ្ញុំចាក់មកដាក់ដៃចឹងទៅចាក់មួយនេះខ្ញុំចាក់រាប់មកខ្ញុំចាក់ហាងចាក់ចាក់ទឹកដូងមីឡូវីឡាកន្ទុយទៅប្រនាងអុកយ៉ាងណាបាទចាំណោកន្ទុយទៅប្រនាងអុកកន្ទុយទៅផ្ទក់នាងកែវយ៉ាមកទេតែគាត់ទៅផ្ទក់នាងកែវអឺចាក់បោប្រចាំថងកំពុងអាស្រ័យប្រចាំវេក្បាលថ្មីក្រៃជួអាចបាទខ្ញុំឮដែរនិយាយយូរខ្ញុំចាក់មកចាក់ឲ្យថ្មថនមកណាចាក់ទៅដូចមែនតើមកយោចាញ៉ោមនឹងចាក់ទៅដល់មលងមេឡាខ្មែងអង្គុយជុំវិញទៅរយាយម៉ែឬក៏អីហ្នឹងចាក់ទៅដងឲ្យស្ដាប់អកកបោប្រចាំថងបំពង់ឫស្សីប្រចាំវែកបាលតពេកឯងជួយអាចដាក់លៀងហូលៀងហូទៀតអាប៉ាណាមិកមិនចូលមុនដំបងនោះមានន័យថាមិនមុនដំបងពាក្យមុនដំបងចាក់ទឹកដូងនេះមឡូមឡានេះស្អីទៅទឹកដូងនោះតំណាងអីមើលបងអានឹងចាក់ទឹកដូងជាលំនាំដើមនាំដើមហាងត្រូឌីសិនអីចឹងទៅហ្នឹងហើយបើចាក់ទឹកដូងមឡូមានន័យថាមិនមើលបងអត់ដឹងមិនណាចាក់ទឹកដូងមឡូមឡាចាំតែប៉ុណ្ណឹងគឺថាពូម៉ែជាអាសាចាក់ទឹកដូងមកស្ដាប់បច្ច័យកូនភ្លេងណាចាំបច្ច័យកូនភ្លេងបងណែកូនណាបងបងនឹងកាន់លេងលេងទៅតាម